បាទសួស្តីបងប្អូនបាទថ្ងៃនេះជួបជាមួយនឹងខ្ញុំហើយនឹងអាសុកលៀបទៀតហើយបាទដោយសារតែ channel នេះ channel របស់ខ្ញុំអញ្ចឹងបើមិនជួបខ្ញុំក៏ជួបអាសុកលៀបបាទអញ្ចឹងគឺមុខដែរដែរទេបាទអញ្ចឹងបងប្អូនទ្រាំមើលទ្រាំអីតិចតើបាទហើយសម្រាប់ថ្ងៃនេះផងដែរគឺយើងមកមើលជាមួយនឹងយាយហើយនឹងតាបាទគាត់ធ្វើស្មៅពោតឬក៏ធ្វើពូនជើងពោតណាឲ្យវាល្អឆាប់បានផ្លែបានអីចឹងទៅបាទហើយថ្ងៃនេះគឺមកជាមួយនឹងអសុកលៀបហើយពាក់អាវវាលក្លៀកផងអីផងបាទហើយសម្រាប់សម្រស់វិញក៏ថាមិនធម្មតាដែរសម្រាប់ថ្ងៃនេះអសុកលៀបហ្នឹងហើយអត់មានអីអួតអួតតែកូនខ្លួនឯងហ្នឹងហើយបាទហើយសម្រាប់ខ្ញុំវិញនិយាយពីសម្រស់បាញ់មើលទេបាទហ្នឹងហើយបាញ់មើលទេបាទយើងមើលស្លឹកចេកមើលស្លឹកថ្នោតអីទៅបាទបាញ់មើលសម្រស់របស់ខ្ញុំទេបាទហើយបាទអសុកលៀបអាចមើលសម្រស់គេបានដោយសារអសុកលៀបគេអញ្ញឹមស្រស់គួរសមហើយចេះលេងទឹកមុខគួរសមសម្រាប់គាត់បាទអញ្ចឹងថ្ងៃនេះគឺថាគេមកយើងស្រឡះមុខស្រឡះមាត់ឲ្យសុខចិត្តមែនតើបាទហើយខាងនោះគឺយាយហើយនឹងតាមកអសុកលៀបកំពុងតែពូនជើងពោតក៏ដូចជាឆាយស្មៅពោតណាបាទឲ្យពោតយើងល្អបាទអញ្ចឹងយើងដាំពោតដាំស្តាយតើធ្វើជើងធ្វើអីអញ្ចឹងឯងហើយធ្វើនេះគឺយើងធ្វើលក្ខណៈបែបស្រុកស្រែចំឲ្យអត់មានគ្រឿងចាក់គ្រឿងយន្តអីទេហើយការដាំក៏មិនស្ទើរជាមានជួបបតតអីដែរដូចថាយើងដាំលក្ខណៈគ្រួសារទុកសម្រាប់ស្ងោរហូបស្ងោរអីតិចតួចអញ្ចឹងណាបាទគ្រួសារយើងមានដីហើយបាទកុំឲ្យទំនេរចេះតែដាំខ្លះអីខ្លះអញ្ចឹងទៅបាទប៉ុន្តែរៀងពិបាកតិចបាទការដាំពោតជួបប្រទះបញ្ហាច្រើនដូចថាវាមានតកូវស៊ីអញ្ចឹងយើងត្រូវរកថ្នាំរកអីបាញ់អាតកូវនឹងអីអញ្ចឹងទៅបានស៊ីបានហូបអីខ្លះអញ្ចឹងទៅហើយបើថាបដោយតាមធម្មជាតិដូចចំនួន20 30ឆ្នាំមុនគឺបាទសរោវ៉ែនតាគឺអត់មានបានអីទេបាទហើយសម្រាប់ស្រូវឆ្នាំនេះក៏យើងចាប់ដែរបងប្អូនហើយដូចថាអត់សូវមានទឹកបាទអញ្ចឹងស្រូវក៏ហោមមើលទៅអត់សូវល្អទេបាទដូចថាឆ្នាំនេះក្រទឹកភ្លៀងមែនតើអត់ដឹងមិនទេបាទអញ្ចឹងបងប្អូនអាចចេះហៅទឹកភ្លៀងអីអាចជួយហៅផងបាទហើយនៅបរិវេណទាំងអស់នេះគឺមានរុក្ខជាតិច្រើនបាទដែលតិចតិចទៅខ្ញុំនឹងយកពេលវេលាទៅនេះខ្ញុំមកថតបាទ review បាទតាក់ទងជាមួយនឹងរុក្ខជាតិផ្សេងផ្សេងបាទឲ្យបងប្អូនបានស្គាល់បាទព្រោះតិចតិចទៅរុក្ខជាតិទាំងអស់ហ្នឹងអាចនឹងទៅជារុក្ខជាតិកម្រអីបាទអញ្ចឹងយើងអាចនឹងលែងស្គាល់បាទអញ្ចឹងនៅក្នុងចការពោតនេះគឺយើងមានល្ពៅមានសដែកមានអីច្រើនបាទច្រើនមុខជាពិសេសតសក់បាទតសក់ស្រូវយើងណាបាទអញ្ចឹងការពីវីដេអូមុនហ្នឹងបងប្អូនធ្លាប់ឃើញហើយសម្រាប់បងប្អូនដែលតាមដាន channel របស់ខ្ញុំគឺមានតសក់ស្រូវសក់អីទុំដែលខ្ញុំថតវីដេអូកាលពីមួយខែពីរខែមុនណាបាទហ្នឹងហើយអញ្ចឹងតិចទៀតចុងឆ្នាំនេះយើងអាចនឹងទទួលបានផលទៀតហើយបាទអញ្ចឹងឥឡូវនេះគឺយើងផ្ដោតសំខាន់ទៅលើពោតបាទដោយសារថាម៉ែពួកខ្ញុំគាត់ចង់ឲ្យចៅបានហូបបានអីចឹងណាដោយសារពោតយើងដាំខ្លួនឯងអញ្ចឹងបើយើងយកមកស្លអត់ឡើយយកមកស្លបាទយកមកស្ងោបាទយកមកស្ងោយកមកអីទៅគឺថារសជាតិហ្នឹងវាឆ្ងាញ់បាទអត់ដូចពោតតែងទេពោតតែងយកមកច្របច្របហើយអត់មានរសជាតិទេសាបអត់បើពោតយើងគឺថាផ្អែមឆ្ងាញ់តែម្ដងបាទហ្នឹងហើយក៏អធិស្ឋានដែរសម្រាប់សំឡេងថ្ងៃនេះគឺបាទវាស្អកកូនតិចដោយសារមានបញ្ហាសុខភាពបាទឥឡូវនេះមេក៏យើងក្តៅក៏នាំកូនត្រឡប់ទៅផ្ទះវិញបាទហើយនេះគឺផ្លូវដែលត្រូវទៅផ្ទះហើយបាទគឺផ្លូវចូលជការយើងមិនល្អទេបងប្អូនបាទប៉ុន្តែយើងអាចជិះម៉ូតូឬក៏ចូលឡានចូលអីបានបើសិនជាមានឡានបាទចូលណាបាទព្រោះឡានខ្ញុំអាចថាបើកចូលដែរទេបាទប៉ុន្តែឥឡូវមិនសូវចូលទេដោយសារបាទព្រៃខាងនេះវាក្រាស់អញ្ចឹងជីកមកវាប៉ះពីធ្វើឲ្យឡានយើងឆ្កេតឆ្កូតអីចឹងទៅបាទអញ្ចឹងមកចូលបាយល្អបំផុតហ្នឹងគឺម៉ូតូហ្នឹងឯងបាទអូខេអញ្ចឹងបងប្អូនមើលទៅបាទហើយសម្រាប់បងប្អូននៅនៃចិត្តតែខ្ញុំអីចង់មកលេងអាចមកបានបាទគឺអីมันមានអីទទួលទេបងប្អូនបាទមានទឹកសុទ្ធម្ដងម្នាក់អីចឹងទៅគួយនិយាយគ្នាលេងអីចឹងទៅបាទដូចថាបងប្អូនហ្នឹងឯងអ្នកត្រុកស្រែចម្ការគ្មានអីអួតក្រៅតែពីព្រៃឈើបាទដំណាំផ្លែឈើបន្លែបកាអីហ្នឹងទេបាទមិនដូចគេនៅក្រុងគេអួតកាហ្វេប្រេនបាទបាយមាន់បាយទាបាទក៏ដូចជាសម្ភារៈផ្សេងៗដែលទំនើបទំនើបណាយើងនៅត្រុកស្រែបាទគ្មានទេបាទដូចដល់បងប្អូនបានឃើញវីដេអូខ្ញុំកន្លងមកហើយបាទខ្ញុំមិនដែលមានអីអួតគេទេបាទ
នេះគឺជាផ្លូវ132មុខផ្ទះខ្ញុំបាទគឺស្អាតវាផ្លូវនេះបាទស្អាតតែកន្លែងស្អាតណាកន្លែងស្អាតហ្នឹងគឺអត់ស្អាតដូចតែគ្នានឹងឯងបាទអូខេឥឡូវមកដល់ផ្ទះហើយហើយសម្រាប់វីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងដែរបាទចាំជួបគ្នានៅវីដេអូក្រោយទៀតខ្ញុំនឹងមានអីផ្លែកថតចែកចំណាយទៅកាន់បងប្អូន